នួន10ជាងត្រូវបានតុង5-6ក្បាលហើយជា1គីឡូជាងបានຕົងមកកលោលោជាងមកប្រហែល10លាន20លាន8-10លានហើយកាលនោះ4លាន5លាន4លានបានຕົងពីដាក់ទូចមួយធំមួយបលែងអស់ថាទូចមួយអឺនេះធំធំចូលមកពីរហើយចាំមកកន្លោពីរបានមកកន្លោឈៀងណាអស់ហ្នឹងអូខេមកកន្លោអាមីស្ទើរអាទូចអស់ហើយ4 5សរុបមកវាមកកន្លោទាំងអាទូច3 4ទៀត